សូមស្វាគមន៍កម្មកម្ម Channel Cambodia បាទ24ទាំងអស់គ្នាបាទចឹងយើងទៅទស្សនាជាមួយនឹងព័ត៌មានដែលទើបតែបង្ហើបពីតារាប្រុសស្រីដែលគាត់ត្រៀមនឹងចូលរងការនៅក្នុងឆ្នាំ2018ដែលមានទីតាំងនៅកន្លែងណាបាទទស្សនាទាំងអស់គ្នាជាមួយនឹង DJ ផាជាមួយនឹងតារាសម្ដែងស្រីវរតាយាបាទចឹងគាត់មានគម្រោងបាទច្បាស់ហើយបាទចឹងរីទស្សនាកំសាន្តដូចតទៅក្រៅមើលចិត្តថាមគ្នាអរិយពេលជាយូតារាប្រុសស្រីបាទ DJ ផាសនិងវរតាយាក្រុងចូលរោងការជាមួយគ្នានៅពេលខាងមុខដ៏ខ្លីមុននឹងឈានដល់ថ្ងៃរៀបការគូស្នេហ៍ទាំងពីរបានធ្វើដំណើរកំសាន្តជុំគ្នាដោយសពតទៅកាន់ប្រទេសកូរ៉េរយៈពេល5ថ្ងៃឬអាចថ្ងៃមង្គលស្រីត្រូវប្រកាសជាស្ថាធារណៈនៅពេលដែលពួកគេចូលរួមកម្មវិធីជាមួយគ្នានៅថ្ងៃ30ខែមេសាឆ្នាំ2018ខាងមុខដែលនាពេលបច្ចុប្បន្ននេះពួកគេក៏កំពុងរៀបចំគម្រោងបណ្ដាបណ្ដាដែរទាក់ទងនឹងពិធីមង្គលការប្រចាំជីវិតនៅក្នុងនោះក៏ស្រាប់តែលេចឮដំណឹងថាពួកគេនឹងបានខកសន្តាគារដើម្បីរៀបចំមង្គលការរួចទៅហើយដូចនេះប្រហែលមិនយូរទេនៅថ្ងៃពិសេសរបស់ពួកគេនឹងមកដល់ឆាប់ឆាប់គិតមកត្រឹមនេះស្នេហារបស់ពួកគូស្នេហ៍មួយគូនេះមានរយៈពេល3ឆ្នាំហើយក្រោយពីពួកគេបានសម្ដែងរឿងជាមួយគ្នាផងដែរបាទចឹងអឌីជេផានឹងបាទកញ្ញាគាត់បានបាទកក់សន្តាគារមួយកន្លែងសម្រាប់បាទថ្ងៃមង្គលសិរីរបស់គូស្នេហ៍មួយគូនេះផងដែរតែគាត់នឹងប្រកាសជាស្ថាបាទសាធិតការសម្ដែងប្រុសបាទមួយគូនេះបាទគាត់នឹងប្រកាសនៅថ្ងៃ30បាទខែមេសា2018ដំណឹងដ៏ល្អសម្រាប់បាទអាហ្វេនហ្វេនជាច្រើនផងដែរដែលពិតជាសប្បាយចិត្តនៅពេលដែលតារានៅក្នុងឌួងចិត្តរបស់គាត់បានប្រកាសនៅថ្ងៃបាទរៀបមង្គលជ័យនៅពេលខាងមុខនេះផងដែរបើចឹងធ្វើឲ្យមហាជនជាច្រើនគឺគ្រប់គ្រងជាមួយនឹងពីពេជ្រតែអលោក DJ ផាគឺគាត់បានបង្ហោះនៅលក្ខណៈ Instagram របស់លោកផងដែរដែលធ្វើឲ្យបាទអ្នក like ច្រើនមែនតើបាទជាពិសេសគឺអបអរសាទរជាមួយនឹងពិធីបាទមង្គលការរបស់លោកផងដែរអញ្ចឹងលោកនឹងប្រកាសបើកចំហមកជាសាធារណៈផងដែរបាទនៅថ្ងៃទី30បាទខែមេសាឆ្នាំ2018ខាងមុខនេះអញ្ចឹងលោកទៅកាន់ប្រទេសរយៈពេល5ថ្ងៃហើយថ្ងៃមង្គលស្រីនឹងត្រូវប្រកាសបាទនៅថ្ងៃ30ខែមេសាឆ្នាំ2018ផងដែរព័ត៌មានអំពី DJ ផាសជាមួយនឹងតារាស្នែងស្រីវរតាយាសូមបញ្ចប់ព្រមនេះរងចាំព័ត៌មានអាប់ដេតថ្មីថ្មីនៃបាទឆ្នែលរបស់យើងខ្ញុំផងដែរសូមបញ្ចប់ព្រមនេះបាទនិយាយអំពីតារាសម្ដែងស្រីម្ដងដែរគាត់មានស្វាមីឈ្មោះនឹងកូនខ្លួនដ៏ស្រស់ស្អាតបាទចឹងគាត់បាននាំកូនខ្លួនមកបាទធ្វើការហាត់ប្រាណជាមួយនឹងគាត់ផងដែរជាមួយនឹងការហែលទឹកបាទជាមួយនឹងអ្នកម្ដាយបាទហាត់ប្រាណក៏យកបាទកូនប្រុសមកហាត់ផងដែរបាទចឹងធ្វើឲ្យមហាជនច្រើនគឺមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងម្ដាយបាទសម័យថ្មីផងដែរបាទទស្សនាទាំងអស់នេះពិតជាគួរឲ្យសរសើរចំពោះអីដែរកំពូលតារាសម្ដែងស្រីដ៏ល្បីថៃអ្នកម៉ាក់កូនភ្លូទាំងពីរដែលចេះរកនឹកឃើញសំបីតែកន្លែងហាត់ប្រាណដូចជាការហែលទឹកបាទធាក់កង់យូហ្គាព្រមតាមចង្វាក់បាទអោផ្សេងផ្សេងក៏អ្នកម្ដាយកូនភ្លូរុងនេះបាទស្ពីកូនភ្លូទៅជាមួយខ្លួនដែរជារឿងគួរឲ្យសរសើរព្រោះថាមិនត្រឹមតែតារាប៉ុន្មានអានទេតារាស្រីរុងនេះថែមទាំងបាទជាអ្នកម្ដាយដ៏ល្អរបស់កូនកូនទៀតហើយលើកពីនេះរូបរាងនិងសម្រស់របស់នាងរឹតតែស្រស់ស្អាតជាងការពីនៅលីងទៀតផងបាទជាសម្រស់របស់ឈុំភូអរិយាពិតជាទទួលការគាំទ្រខ្លាំងមែនទែនបាទនៅលើបណ្ដាញសង្គម Facebook បាទនិង Instagram ផងដែរបាទចឹងហើយយើងកុំឲ្យខាតពេលយូរបាទទៅទស្សនាជាមួយនឹងវីដេអូរបស់ឈុំភូសូម
សិនជាវីដេអូនេះមានបញ្ហាសូមមេត្តាអតិអភ័យទោសចំពោះបាទផងដែរបាទទស្សនាជាមួយនឹងការនាំខ្លួនប្រុសទៅហាត់នៅកន្លែងបាទហាត់ប្រាណផងដែរបាទទស្សនាទាំងអស់គ្នាជួយប្រិមិត្តទស្សនាទាំងអស់គ្នាបាទពិតជាទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងអ្នកម្ដាយសម័យថ្មីនេះផងដែរអញ្ចឹងយើងទស្សនាជាមួយនឹងវីដេអូមួយទៀតដែរគាត់បានបង្ហាត់បាទកូនប្រុសបាទជាមួយនឹងការលើកជើងយកចោះចូលឡើងបាទទស្សនាទាំងអស់គ្នាបាទនេះគឺជាការប្រានបាទជាមួយនឹងបាទអសុខចិត្តយកកូនបាទភ្លោះទាំងពីរទៅធ្វើការប្រានជាមួយបាទអានេះម្ដាយសម័យថ្មីផងដែរខ្ញុំពិតជាទទួលការបាទចុច follow ក៏ដូចជា view ច្រើនមែនទែននៅលើបណ្ដាញសង្គមបាទ Instagram របស់ត្រាសដៃឈំភូអរិយាផងដែរបាទចឹងគាត់បាទទៅហាត់ទឹកក៏គាត់នាំកូនប្រុសទាំងពីរទៅផងដែរជាមួយនឹងការហាត់ប្រាណបាទក៏គាត់បាននាំកូនប្រុសទាំងពីរទៅហាត់ប្រាណជាមួយគាត់ផងដែរបាទជាមួយនឹងរូបរាងរបស់ឈំពូនៅពេលដែលគាត់មានសាមីជាមួយនឹងកូនគ្រួពីរហើយបាទរាងរបស់គាត់នៅតែស្រស់ស្អាតផងដែរជាមួយនឹងក្បាលពោះដ៏រៀបស្មើផងដែរដែលធ្វើឲ្យមកជាច្រើនបាទឃើញមកពិតជាសេចក្តីខ្លាំងមែនតើបាទអញ្ចឹងបាទកូនភ្លោះគឺគាត់អត់យំទៀតបាទជាមួយនឹងការហាត់ប្រាណបែបនេះបាទពេលខ្លះគឺកូនអស់ខ្លះគឺវាមានអារម្មណ៍ភ័យខ្លាចបាទសម្រាប់កូនឈំភួររយ៉ាងគឺអាចដូចជាមិនអីទេបាទជាមួយនឹងអ្នកម្ដាយដែលគាត់បានធ្វើកាយវិការហាត់ប្រាណទៅដល់កូនប្រុសដ៏អស់ស្អាតផងដែរបាទអញ្ចឹងនេះគឺជាវីដេអូមួយដែលខ្ញុំបានបាទទោះទស្សនិកជនបានទស្សនាមើលទាំងអស់គ្នាផងដែរបើបសិនជាបាទមានបញ្ហាសុមេតៈខន្តីបន្ទោសចំពោះវីដេអូរបស់ចំពោះអរិយាផងដែរអរគុណសម្រាប់បាទប្រិយមិត្តដែលខំតាមដាននិងចំណាយពេលវេលាដ៏មានតម្លៃសូមជូនពរប្រិយមិត្តជួបតែស្មាតអនក្នុងក្រុមគ្រួសារកាសផងប្រាថ្នាទុយតែតែសម្រេចដោយសេចក្តីប្រាថ្នាបើចឹងពី channel Comedy Daily 24ទាំងអស់គ្នាសូមអរគុណសូមជ
ជម្រាបលា។